ក្រោយពេលដែលរឿងនៅពាកបណ្ដឹងសេងសុខឃឹមពេលនេះមានីតាបានដាក់ពាកបណ្ដឹងតបវិញបងប្អូនជាទីគោរពរាប់អានអាយ៉ាគូស្នេហ៍របស់នាយចឹមបានប្តឹងគ្នាទៅវិញទៅមកហើយដោយសារតែរឿងមួយខ្សត់របស់នាយចឹមបានខ្លាចជាប្រធានបទយ៉ាងក្តៅគគុករហូតដល់អ្នកនាងសេងសុខឃឹម បានប្រកាសប្តឹងអ្នកនាងមានីតាដោយសារតែចោទប្រកាន់ទៅលើអ្នកនាងមានីតាបានជេរចំពោះម្តាយនាងនិងធ្វើឲ្យប៉ះពាល់ដល់ព្រះរស់នៅក្នុងផ្ទះឥឡូវរឿងនេះវាកាន់តែក្តៅបន្ថែមទៀតក្រោយពេលដែលអ្នកទាំងពីរបានប្តឹងផ្ដល់គ្នាទៅវិញទៅមកស្របពេលដែលអ្នកនាងមានីតាបានប្រកាសនៅពេលថ្មីៗនេះនៅក្នុងអំឡុងថ្ងៃទី3ខែធ្នូឆ្នាំ2023ថានឹងប្តឹងតបវិញ ពាក់ព័ន្ធជាមួយនឹងករណីមួយចំនួនគឺការទម្លាយរឿងប្រវត្តិរបស់នាងមានីតាស្របពេលដែលអ្នកនាងសេងសុខឃឹមអះអាងថាមានីតាគឺជាអ្នកមេម៉ាយកូនពីរនិងមានទាំងស្វាមីរៀបការរួចហើយជាមួយនឹងសកម្មភាពបែបនេះធ្វើឲ្យแฟนៗជាពិសេសអ្នកប្រើប្រាស់អនឡាញសង្គមជាច្រើនមានការផ្ញើផ្អើលព្រមៗគ្នាដែលមនុស្សសមានថារឿងនេះអាចកើតមានឡើងមែនចំពោះអ្នកសិល្បៈដែលម្នាក់ជេម្នាក់ប្តឹង ឥឡូវនេះមានការប្តឹងតបតឡើងវិញបងក៏មានការផ្ញើផ្អើលស្ទើរតែនឹកស្មានមិនដល់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនលោកតាលោកយាយអំពូមានមិញជាទីគោរពស្រឡាញ់ទាំងអស់ប្រកាសជាបានជ្រាបនៅឃើញដល់តារាចម្រៀងស្រីពលកថ្មី ទើបតែល្បីមានីតានៅក្នុងមួយរយៈចុងក្រោយនេះគឺបានប្រើប្រាស់ពាក្យសម្ដីមិនសមរម្យទៅកាន់អ្នកមេម៉ាយកូនមួយសេងសុខឃឹមជាការពិតណាស់ដែលប្រិយមិត្តបានជ្រាបចំពោះតារាចម្រៀងប្រុសស្រីល្បីឈ្មោះក្រោយពេលដែលអ្នកជើមតាក់តងនឹងសាងភាពអែមល្ហែមជាមួយនឹងតារាស្រីល្បីឈ្មោះអ្នកមេម៉ាយកូនមួយសាច់សខ្ចីសេងសុខឃឹមជាច្រើនខែហើយនោះក៏ប្រកាសចែកផ្លូវគ្នាវិញស្រាប់តែកាលពីពេលថ្មីៗនេះ មកជួនមានការផ្ញើផ្អើលនិងសឡាំងកាំងស្មានមិនដល់ទាល់តែសោះឡើយយ៉ាងណាមិញក្រោយពេលដែលប្រកាសបែកផ្លូវគ្នាមិនទាន់បានប៉ុន្មានផងស្រាប់តែពេលថ្មីៗនេះតារាចម្រៀងនាយចឹមបានបង្ហាញនូវភាពអែមល្ហែមជាមួយនឹងតារាចម្រៀងល្បីឈ្មោះកញ្ញាមានីតាយ៉ាងខ្លាំងជាពិសេសថែមទាំងថាគ្នាប្រៀបបានដូចជាគូស្នេហ៍ថ្មីនៅចំពោះមុខមហាជនជាច្រើនពេញពេញមាត់ក្រោយពេលដែលបានឃើញបែបនេះហើយ ស្រាប់តែមានមនុស្សមួយចំនួនបោះពាក្យសម្ដីថាស្រីរបស់នាយចឹមទៀតបានធ្វើឲ្យអ្នកនាងមានីតាក្តៅស្លឹកត្រចៀកយ៉ាងខ្លាំងនិងបោះពាក្យសម្ដីបែបកាយកាចថាទង្វើទាំងអស់នេះគឺជាទង្វើរបស់អ្នកនាងសេងសុខឃឹមដោយឡែកក្រោយពេលដែលត្រូវបានមានការជេរខ្លាំងៗមិនអីមិនដឹងអីសោះក៏ស្រាប់តែអ្នកនាងសេងសុខឃឹមទប់មិនជាប់និងមិនព្រមទទួលពាក្យសុំទោសនិងត្រៀមជួបគ្នានៅប្រព័ន្ធតុលាការជាដើមដោយឡែកទៀតសោះ ក្រោយពេលដែលប្រកាសបែបនេះអ្នកនាងសេងសុខឃឹមក៏បានបង្ហាញសកម្មភាពនៃការប្តឹងមេដៃនៃការដាក់ពាក្យបណ្តឹងទាំងនេះថែមទៀតផងមិនទាន់អត់ទេក៏ស្រាប់តែនៅក្នុងពេលថ្មីៗនេះក៏ចុះកើតឡើងមើលចុះមើលឡើងហើយវប្បធម៌សំទោសមិនត្រូវការក្រោយពេលដែលរងទពាកបណ្តឹងពីអ្នកនាងសេងសុខឃឹមពេលនេះមានន័យថាក៏សម្រេចដាក់ពាក្យបណ្តឹងប្តឹងអ្នកនាងសេងសុខឃឹមវិញអំពីករណីទម្លាយនៅរឿងសម្ងាត់របស់នាង ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like